លើកទី1របស់នាងខ្ញុំហើយសង្ឃឹមថាបងប្អូននឹងបានស្គាល់ក៏ដូចជាបានសប្បាយរីករាយជាមួយនឹងកម្មវិធីរបស់យើងខ្ញុំផងដែរចា៎បងប្អូនធ្លាប់តែឃើញតាមក្នុង DVD ទូរទស្សន៍អីតើបងប្អូនឃើញនៅខាងក្រៅមានអារម្មណ៍ហើយយ៉ាងម៉េចដែរបងប្អូនស្អាតជាងស្អាតជាងមែនទេជុជ្រៀងយ៉ាងម៉េចដែរបាទអូអរគុណច្រើនបាទជាបន្តទៅទៀតសូមរីករាយសម្រាប់ជាមួយនឹងអ្នកចម្រៀងយើងទាំងពីរនាក់តាមរយៈបទសំណាបយងដីស្រីយងប្រុសបាទដែលបកស្រាយដោយអលិចន្ទ្រានិងកញ្ញាអុកសុគន្ធកញ្ញាបាទសូមអរគុណនេះក៏សូមរីករាយស្ដាប់កម្សាន្តជាមួយនឹងខ្ញុំបទទៀតដូចតទៅហើយក៏សូមអញ្ជើញដៃគូប្រុសរបស់នាងខ្ញុំផងដែរ ជា បានហើយចិត្តហើយបានហើយលឿនឆាកបានចាប់ដៃអោបចេះហ្នឹងនៅតាមអត្ថន័យបានចម្រៀង នៅមានគំនាប មានគំនាប មានគំនាបពីមីក្រូ ចាអរគុណបាទនៅពេលសូមពិសាជាមួយខ្ញុំបានជាមួយនឹងកញ្ញាបទ ទៀតដូច បាទអរគុណ ចាអរគុណ។